อันกรอครั้งนะប្រហែលជាតិមុនអញមិនបានធ្វើបុណ្យអីបន្តិចបន្តួចនឹងគេកាលជាតិនេះអញក្រតែមួយផ្លូវបានហើយកុំក្រទៅដល់ពីរផ្លូវគឺក្រតែផ្លូវកាយហើយក្រទាំងផ្លូវចិត្តទៀតបាទបងប្រុសបងបងទៅមកពីណាហ្នឹងបងគឺបងទៅមកពីចូលបុណ្យនៅឯវត្តដោយសារប្អូនបានប្រាប់ដំណឹងនេះដល់បងអញ្ចឹងបងសូមជូនបុណ្យសូមឲ្យប្អូនទទួលបានបុណ្យស្មើគ្នាណាសាធុបងការដើមឡើយមានសេចក្តីថានៅក្នុងសម័យពុទ្ធកាលក្នុងទីក្រុងមួយមានកហបតីជាច្រើនមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាក៏នាំគ្នាសាងសង់បង្គន់មាសមួយដើម្បីថ្វាយព្រះសង្ឃប្រើប្រាស់លុះសង់រួចហើយពួកគេក៏បានធ្វើពិធីសម្ពោធថ្វាយព្រះសង្ឃទាំងអស់ក្នុងសម័យកាលនោះដែរក៏មានបុរសកំសត់តោកយៈម្នាក់បានទៅស៊ីឈ្នួលធ្វើការឲ្យលោកមហាសេដ្ឋីដែលជារៀងរាល់ថ្ងៃគេតែងតែទៅបម្រើដូចជាពូអស់រែកទឹកជាដើមនៅថ្ងៃដែលគេធ្វើពិធីសម្ពោធបង្គន់មាសនោះបុរសកំសត់ក៏ទទួលបានថ្លៃឈ្នួលពីលោកសេដ្ឋីណែចៅមាណពនេះជាថ្លៃឈ្នួលរបស់ឯងសេដ្ឋីក៏បានឲ្យមាសប៉ុនស្រកាត្រីក្រឹមទៅកាន់ចៅមាណពយ៉ាងម៉េចមិនពេញចិត្តមែនទេបាទអត់ទេលោកសេដ្ឋីអញ្ចឹងឯងយកសន្លឹកមាសនេះហើយត្រឡប់ទៅផ្ទះវិញចុះបាទទៀនពេលទទួលបានសន្លឹកមាសដូច្នោះហើយបុរសកំសត់ក៏ដើរត្រឡប់មកផ្ទះវិញនៅតាមផ្លូវធ្វើដំណើរមានក្មេងៗនាំគ្នារត់លេងនៅទីនោះដេញយើងមកណែពួកឯងគំរត់ពួកគេបានក្រឡេកឃើញមាណពក៏នាំគ្នាមកប្រាប់ចៅមាណពថាបងប្រុសអត់ទៅវត្តទេនៅឯវត្តគេមានធ្វើពិធីសម្ពោធបង្គន់មាសណាបងអូពិតមែនទេប្អូនបាទពេលទទួលបានដំណឹងនេះហើយបុរសកំសត់ក៏ទៅអង្គុយក្រោមម្លប់ឈើធំមួយហើយគិតថាកាលជាតិនេះអញក្រខ្លាំងណាស់ប្រហែលជាតិមុនអញមិនបានធ្វើបុណ្យអីបន្តិចបន្តួចនឹងគេកាលជាតិនេះអញក្រតែមួយផ្លូវបានហើយកុំក្រទៅដល់ពីរផ្លូវគឺក្រតែផ្លូវកាយហើយក្រទាំងផ្លូវចិត្តទៀតលុះគិតហើយមាននប់កំសត់ក៏ដើរកាន់សន្លឹកមាសប៉ុនស្រកាត្រីក្រឹមដើរតម្រង់ទៅវត្តក្នុងគោលបំណងយកសន្លឹកមាសនោះទៅចូលបុណ្យនឹងគេពេលចូលទៅដល់ហើយបុរសកំសត់ក៏ចូលទៅរកលោកកហបតីប្រធានដើមបុណ្យអ្នកកំឡោះមករកខ្ញុំតើមានការអ្វីដែរទៅគឺខ្ញុំបាទមានបំណងចង់យកសន្លឹកមាសនេះមកចូលបុណ្យនឹងគេដែរគេធ្វើបង្គន់រួចរាល់អស់ហើយអ្នកកំឡោះមកយឺតបន្តិចប៉ុន្តែមិនអីទេអ្នកកំឡោះទៅមើលបង្គន់ខ្លួនឯងចុះបើឃើញខ្វះចន្លោះត្រង់ណាបិទសន្លឹកមាសនេះត្រង់នោះចុះបុរសកំសត់ក៏កាន់សន្លឹកមាសនោះទៅទីបង្គន់ហើយក៏ដើរក្រឡេកចុះក្រឡេកឡើងដើម្បីរកកន្លែងដែលត្រូវបិទតែរកពុំឃើញសោះចៅមាណពក៏លើកដៃប្រណម្យរួចតាំងចិត្តយ៉ាងមុតមមថាខ្ញុំសូមយកមាសនេះក្រាបបាតបង្គន់ចុះចៅមាណពក៏យកសន្លឹកមាសនោះទៅដាក់បាតបង្គន់ក្នុងដំណើរត្រឡប់ពីវត្តវិញបុរសកំសត់សប្បាយចិត្តខ្លាំងណាស់គេបានគិតនៅក្នុងចិត្តថាមាសអញតូចមែនពិតតែចិត្តសទ្ធាជ្រះថ្លារបស់អញធំរឹកអ្វីប្រៀបពុំបានឡើយពេលនោះគេក៏បានជួបនឹងក្មេងៗពីរបីនាក់ដែលបានប្រាប់ដំណឹងនោះដល់គេហើយគេក៏បានហៅក្មេងៗទាំងនោះបងប្អូនមកខាងនេះមកបាទបងប្រុសបងទៅមកពីណាហ្នឹងបងគឺបងទៅមកពីចូលបុណ្យនៅឯវត្តដោយសារប្អូនបានប្រាប់ដំណឹងនេះដល់បងអញ្ចឹងបងសូមជូនបុណ្យសូមឲ្យប្អូនទទួលបានបុណ្យស្មើគ្នាណាសាធុបង